ឥឡូវវាមានភាពងាយស្រួលថាបើសិនជាបងប្អូនខាងមិនដឹងថាទៅរក depot តាណាអាចតាក់ទងមកទៅ page យើងមកទម្លាក់តលេខទូរស័ព្ទក្រុមការងារយើងតាក់ទងទៅហើយយើងទៅជួបដល់កន្លែងទៀតបាទហ្នឹងបាទជួបដល់កន្លែងនៅភ្នំពេញជួបនៅភ្នំពេញនៅខេត្តជួបនៅខេត្តនៅកន្លែងណាយើងអាចទៅជួបនៅកន្លែងហ្នឹងបានហើយយើងអាចពន្យល់ពីរបៀបប្រើប្រាស់អីហ្នឹងបានល្អត្រឹមត្រូវតាមបច្ចេកទេសទៀត បាទ ព្រោះចឹងឃើញផលិតផល campaign ច្រើនណាស់បើសិនបើមានប្រហែលជាបងប្អូនខ្លះជាអ្នកលក់គ្រឿងសំណង់ឬក៏កំពុងសង់ផ្ទះអញ្ចឹងគាត់អាចកំងទិញនៅណាហើយតាមណាដែរ? បាទជាបឋមខ្ញុំអរគុណចំពោះបងប្អូនដែលបានគ្រប់គ្រង campaign ណាបាទគឺតាំងតែពីថ្ងៃទី1ឆ្នាំទី1រហូតមកដល់ពេលនេះបើសិនជាអត់មានអតិថិជននៅក្នុងស្រុកគ្រប់គ្រងទេយើងមិនរស់ទេយើងស្លាប់បាត់ហើយណាអញ្ចឹងជាការតបស្នងសងគុណទៅវិញគឺយើងមានតែខិតខំប្រឹងប្រែងធ្វើរបស់មួយដែលមានគុណភាពឲ្យសមតាមបំណងណាដែលបងប្អូនបានគ្រប់គ្រងផលិតផល campaign ឆ្នាំពណ៌ជាតិហើយចំពោះថាតើបើសិនជាមានតម្រូវការត្រូវការរកផលិតផល campaign ឆ្នាំពណ៌ជាតិថ្ងៃនេះរកតាមណាយើងឃើញថាថ្មីថ្មីនេះមានបងប្អូនតាក់ទងតាមរយៈបណ្ដាញសង្គមតាមរយៈ page របស់ campaign តាមរយៈ Facebook របស់ campaign ណាហើយឥឡូវនេះយើងមាន channel Telegram ទៀតបាទហ្នឹងហើយបើសិនជាគិតពីរឿងថា depot ដែលមានលក់ផលិតផល campaign ឆ្នាំពណ៌ជាតិនៅទូទាំងប្រទេសយើងមានជាង2000កន្លែងបាទណាជាង2000កន្លែង គ្រប់ខេត្ត បាទណាគ្រប់ខេត្តក្រុងទាំងអស់មានជាង2000កន្លែងអញ្ចឹងបងប្អូនអាចអញ្ជើញទៅកន្លែងលក់គ្រឿងសំណង់ណាវាមិនទាំងអស់ទេប៉ុន្តែភាគច្រើនគឺមានតាមបណ្ដាស្រុកជាង200ស្រុកគឺខ្ញុំសឹងតែនិយាយបានថាមាន campaign ទាំងអស់ហ្នឹងបាទយើងមិនបាច់និយាយ25ខេត្តក្រុងទេតាមស្រុកគឺមានទាំងអស់ហ្នឹងហើយក៏ប៉ុន្តែឥឡូវវាមានភាពងាយស្រួលថាបើសិនជាបងប្អូនខាងមិនដឹងថាទៅរក depot តាណាអាចតាក់ទងមកទៅ page យើងមកទម្លាក់តលេខទូរស័ព្ទក្រុមការងារយើងតាក់ទងទៅហើយយើងទៅជួបដល់កន្លែងទៀតបាទហ្នឹងបាទជួបដល់កន្លែងនៅភ្នំពេញជួបនៅភ្នំពេញនៅខេត្តជួបនៅខេត្តនៅកន្លែងណាយើងអាចទៅជួបនៅកន្លែងហ្នឹងបានហើយយើងអាចពន្យល់ពីរបៀបប្រើប្រាស់អីហ្នឹងបានល្អត្រឹមត្រូវតាមបច្ចេកទេសទៀត បាទអាចមានឱកាសដែលបងប្អូនគាត់អាចមានអាជីវកម្មមួយ campaign លក្ខណៈដូចជាគាត់អាចយកទៅចែកចាយផ្ដាច់មុខអីយ៉ាងម៉េចទេឬតាមស្រុកអីឬក៏យ៉ាង ការពិតការចែកចាយយើងមានអ្នកចែកចាយយើងទូទាំងប្រទេសតាំងពីឆ្នាំ2010មកបាទអញ្ចឹងមែនតើគឺយើងមានការចែកចាយគ្រប់ដណ្ដប់ទូទាំងប្រទេស11ឆ្នាំហើយយើងដំណើរការមក18ឆ្នាំប៉ុន្តែយើងចែកចាយបានពេញលេញទូទាំងប្រទេសមកបាន11ឆ្នាំអញ្ចឹងចំពោះថាចង់បានសិទ្ធិជាអ្នកចែកចាយផ្ដាច់មុខគឺយើងសុំទោសផងដោយថាយើងមានអ្នកចែកចាយរួចហើយណាក៏ប៉ុន្តែបើសិនជាថាមាន depot លក់គ្រឿងសំណង់ហើយត្រូវការជាវយកទៅលក់បន្តអីទៀតអាហ្នឹងភ្នាក់ងារចែកចាយរបស់យើងក្រុមការងាររបស់យើងធ្វើការជាមួយបានណាបាទយើងអាចដែលតាក់ទងទៅបានហើយយកថ្នាំហ្នឹងទៅលក់បានបាទ ចង់ភ្លឺខ្លាំងក៏បាន ភ្លឺល្មមក៏បាន Campaign ថ្នាំពណ៌ជាតិស្រស់ស្អាតហើយជួបបានយូរ។